បើជប់ជើងនេះកូឡានេះកូឡារុញចេញរុញអត់រុញមកសុនសុនរួយល្អបាល់បានទៅអូមិនចាប់យកបាល់បានបាទអូខេល្អវិញណាបើបើអត់អូអូយកូនល្អកូនល្អបាទកូនល្អកូនជួយបាល់បានច្រើនណាទុំលុបអាយេគ្នាខំថតឲ្យហើយចង់ទាត់ដាក់គ្នាទៀតមើលពូរកខាងអ្នកថតហ្មងណាខំថតឲ្យហើយទាត់ដាក់អ្នកថតទៀតណាយេសអូចូលហើយចូលហើយអូបានសម្រេចហើយអូលេខ99ណាមក prewedding ឲ្យបើកឡានទៅបានសម្រេចទៀតណាបាទ5វិញ5វិញចង់មើលបាល់ជាប់ដៃគូនហាគូនរុញមកអូមេសុនទៀតហើយអា1 2 1 2ទៅហត់ហត់ដេញទាត់អត់ទាត់អត់ទៅហើយទៅហើយទៅទៅបាទ2មិនស៊ីបាទគាត់សម័យគាត់ជន់ជន់ហ្គាឡាជន់ជិចជិចជិចអាយ៉ាពូនោះខាងអ្នកថតហ្មងតើរត់តែអ្នកថតឯងគាត់កំពុងសរេរកគ្នាបាទមើលជើងគាត់ទៅមកបាទអូបាល់ល្អណាស់ហ่าអ្ហ៎
บอลคอร์เนอร์บอลเดฟิตดีฟิตกับพงศ์รอรู้คืออะไรอ๋อมา